ាតពីពុំទេម្ដាចូលជួយខែមរាស្ដាររូបពីកម្មវេទនីយុទ្ធមិត្តនៅអង្គភាពរបស់ខ្ញុំភាកច្រើនហើយអ្នកគ្រូតែសោសោអញ្ចឹងព្រោះអីលោកមេវិជ្ជាការសម្រេចដូចជាចាប់អារម្មណ៍មួយអ្នកគ្រូខ្លាំងណាលេងសាច់ច្រើនណាស់យើងនឹងកុំភ្លេចញ៉ាំថ្នាំផងណាឲ្យឆាប់ជាហើយបានត្រឡប់ទៅអង្គភាពវិញបាទសោអ្នកគ្រូម៉ារនីពិតជាស្អាតមែនសក៏សហើយរៀងឡើងសឡូនហ្មងណាស្អាតអូយអូយអូយអូច្រឡំបែកជើងខ្លួនឯងអូយឆ្ងល់ណាស់តៃមេបញ្ជាការសម្រេចម្នាក់នោះហ៎ជាអ្នកណាគេបានជានាំពាក្យប្រាំផ្ញើមកសួរសុខទុក្ខខ្ញុំរហូតអញ្ចឹងម៉ារនីនៅក្នុងមន្ទីរពេទ្យរបស់យើងហ្នឹងគេនាំគ្នាខ្សឹបខ្សៀវខ្សឹបខ្សៀវគ្នាពីរឿងម៉ារនីហើយនឹងលោកមេបញ្ជាការសម្រេចនឹងច្រើនណាស់អូហើយគ្នាក៏ចេះតែភ្លេចនិយាយប្រាប់ឯងទៅថ្ងៃមុនបងប្រធានគាត់ហៅគ្នាទៅសួរនាំពីរឿងហ្នឹងដែរស្លាប់ហើយតៃបងប្រធានបានដឹងរឿងនេះដែរខ្ញុំនឹងមេបញ្ជាការសម្រេចគឺអត់មានអីជាមួយនឹងគ្នាទេហើយឥឡូវនេះយុទ្ធមិត្តយើងភាកច្រើនគឺនាំគ្នាហៅខ្ញុំថាសាវខ្ញុំអត់សប្បាយចិត្តទេតើខ្ញុំគួរតែទៅដោះស្រាយរឿងនេះជាមួយនឹងបងប្រធានឬក៏យ៉ាងម៉េចដែរទៅតៃខ្ញុំគិតថារឿងនេះដូចជាមិនសូវល្អទេម៉ារនីព្រោះវាប៉ះពាល់ដល់កិត្តិយសរបស់ឯងដែលជាគ្រូពេទ្យចាចោះយល់ល្អយើងគួរតែផ្ដាំផ្ញើតាមយុទ្ធមិត្តណាម្នាក់ឲ្យលោកមេបញ្ជាការសម្រេចឡើងមកដើម្បីបញ្ចប់បញ្ហាតែម្ដងទៅល្អតាតៃការផ្គប់កងរបស់យុទ្ធមិត្តយើងឥឡូវនេះគឺបានខ្លាយទៅជាពាក្យចចាមអារម្មណ៍ហើយរាល់ថ្ងៃនេះគឺខ្ញុំខំប្រឹងប្រែងធ្វើការងារណាខ្ញុំអត់បានគិតអីពីរឿងមនោសញ្ចេតនាទេហើយមុននេះច័ន្ទសខុនក៏បានហៅខ្ញុំថាសាវសោផងដែរអីទេយើងដល់មកទៅផ្ទះហើយយើងទៅផ្ទះសិនទៅចាំគិតទៀតទៅអូសម្រេចអង្គុយមកកូនម៉ែមកកូនអង្គុយសិនមកកូនអង្គុយមក
ខ្មួយខ្មួយទៅអង្គុយលេងកាន់ថាខ្មួយកុយមកកូនពុកម៉ែវិចនំទៀតហើយម៉ែខាន់វិចនំយកទៅឲ្យកងតបពួកកូនហូបយូរណាស់ទៅហើយតែម្សិលមិញពុករបស់កូនបានដូងច្រើនទៅម៉ែវិចនំតែម្ដងទៅអញ្ចឹងពុកទៅកាប់ដូងឲ្យកូនហូបណាបាទកាប់យកអាសាច់ល្មមៗយកមកឲ្យកូនណាអឺម៉ែខ្ញុំចង់រៀនវិចនំដែរម៉ែអូចុះវាមានតែប្របាក់អីកូនណាឲ្យចាំម៉ែឲ្យវិចណានេះកូនណាបាទម៉ែនេះស្លឹកស្លឹកនេះគេដាក់ផ្ទុយគ្នាចែកូនហើយគេរួយអង្គចាំដាក់ខ្ញុំមើលតិចមកណាណាណាចាំមើលណាចាំមើលម៉ែធ្វើឲ្យមើលនេះមើលម៉ែវិញណាគេដាក់ស្លឹកជែកផ្ទុយគ្នាចែដាក់ពីរត្រួតលើគ្នាណាកូនបាទម៉ែហើយគេយករួយអង្គមុននេះនេះមើលណាគេវិញចែនេះនេះគេធ្វើអញ្ចឹងកូនបាទម៉ែគេរុំហើយគេអុកអញ្ចឹងណាហើយគេចុចវាឲ្យមាននេះមានស្នាមស្រួចអញ្ចឹងបាទម៉ែនេះម៉ែដាក់ទៅកូននេះកូនវិចបានស្អាតតានេះអូនកាប់ចងហូបទៅកូនអរនេះកូនហូបទឹកដូងឲ្យចឹងទៅបាទទុកដូងនេះធំប្រហែលឲ្យប្អែមណាពុកម៉ែអញ្ចឹងឯងអញ្ចឹងមើលពុកក៏កាប់សាច់ដូងកូនហូបទៀតណាបានពុកបាទដូងនៅស្រុកជើងវាផ្អែមចឹងកូនបានម៉ែអរគុណណែគៀសាច់ដូងដាក់ឆ្កែហូបទៅណែបាទពុកម៉ែខ្ញុំគិតថាបន្ទាប់ពីទៅសួរសុខទុក្ខបងប្អូនយុទ្ធជននៅមន្ទីរពេទ្យហើយនោះគិតថានឹងហួសទៅសួរសុខទុក្ខពុកម៉ែខ្ញុំនៅឯពីមកោះស្នាណែកូនបើកូនឆ្លៀតបានកូនចូលទៅលេងគាត់ផងទៅណែកូនបាទពុកត្រូវហើយកូនពួកគាត់ឃើញមុខកូនមិនជាសប្បាយចិត្តយ៉ាងណាទេណែកូនម៉ែផ្ដាំសួរសុខទុក្ខបងហ្នឹងបងស្រីផងណាបាទម៉ែពុកណែពុកវាខ្ចប់នំមកច្រើនច្រើនយកទៅផ្ញើកូនកងតបណាណែម៉ែវាអីវិញទៅThank you.
លោកតាលោកយាយចៅគឺបុណ្ណាលោកតាអើនេះចៅបុណ្ណាតាបាទលោកតាអឺល្អហើយចៅអាយុ100ណាមកមកមកងើបមកមកងើបមកចាំយាយអើយបុណ្ណាគេមកតាមកនេះបុណ្ណាអូចៅបុណ្ណាលោកតាអង្គុយលេងយាយចៅយាយអូយមុននេះមើលចៅខ្លួនឯងស្ទើរតែមិនស្គាល់ដល់តែចៅស្លៀកពាក់ឯកសណ្ឋានជាកងទ័ពបែបនេះគឺសង្ហាណាស់ណាចៅកាលពីបុណ្យពាក់កណ្ដាលសាសនាចៅបានមកថ្វាយបង្គំលាលោកតាលោកយាយទៅរៀននៅភ្នំពេញកាលនោះនៅតូចនៅឡើយទេឥឡូវនេះពេញកំឡោះបាត់ទៅហើយហើយចោះចាំងមិនក៏បាត់យូរម៉េចចាំងបាទលោកយាយខ្ញុំបានស្ម័គ្រចិត្តជួយបម្រើជាកងទ័ពនៅព្រៃម៉ាគីគឺថារវល់ចប់ដៃរហូតយាយចឹងលោកតាលោកយាយសុខទុក្ខយ៉ាងណាដែរហើយសុខភាពយ៉ាងម៉េចដែរទៅតាមិនអីទេតែយាយឯងគាត់ខ្សោយណាអូយាយមានពេលខ្លះក៏ចេះតែវិលមុខឈឺក្បាលអីចឹងទៅណាប៉ុន្តែសុខភាពដូចជាមិនអីទេពីអ្នកតាមិនអីទេចៅមើលឲ្យយាយសួនតិចទៅមើលមើលទៅកងទ័ពរបស់ចៅអាចយកជ័យជំនះលើរបបរដ្ឋបហាបានដែរឬអត់បាទលោកយាយលោកតាក្រមចលនាតស៊ូរំដោះជាតិពីមួយថ្ងៃទៅមួយថ្ងៃកាន់តែមានការគ្រប់គ្រងពីប្រជាជនអូហើយបងប្អូនពុកម៉ែម្នាក់ម្នាក់សុទ្ធតែចង់បានសម្ដេចឪនៃយើងមកគ្រប់គ្រងប្រទេសជាតិវិញដូច្នេះហើយពួកចៅដែលជាកងទ័ពរំដោះទៅដល់ទីណាគឺមានការគ្រប់គ្រងនៅទីនោះអាកងទ័ពស្ម័គ្រចិត្តទាំងអស់បានតាំងចិត្តបដិញ្ញាតស៊ូរំដោះជាតិនិងទាមទារយកអំណាចមកថ្វាយសម្ដេចឪនៃយើងវិញឲ្យទាល់តែបានជាពិសេសគឺចៅប្រុសរបស់លោកតាលោកយាយម្នាក់នេះចៅអើយចៅនេះហើយបានចំជាចៅប្រុសរបស់យាយរបស់តាជាឈាមជ័ររបស់អ្នកភូមិពីមកស្នាណាគឺជាកូនប្រុសដែលប្រសូតនៅក្រោមពន្លឺព្រះច័ន្ទពេញបរមីយាយសូមជូនពរឲ្យចៅនិងកងទ័ពរំដោះជាតិទាំងអស់នោះទទួលបានជ័យជំនះណាចៅណាបាទសាធុសាធុសាធុអរគុណលោកយាយអរគុណលោកតាពិតជាល្អណាស់ចៅអើយពុកហើយនឹងម៉ែចេះតែនឹកគិតដល់ពួកកូនកូនពីពួកឯងបានឃ្លាតទៅឆ្ងាយរៀងខ្លួនមានតែបន្ធឿនម្នាក់គត់ដែលនៅជាប់ជាមួយនឹងពុកហើយនឹងម៉ែកូនមេងគេរៀបការឆ្នាំ1971គេការមុនកូនសានចំណែកឯកូនសានគេរៀបការឆ្នាំ1972ហើយបងឯងទាំងពីរអ្នកហ្នឹងគេចង់ឲ្យឯងចូលរួមណាស់ពេលដែលមកនែងការខ្ញុំចង់មកចូលរួមណាស់ពុកក៏ប៉ុន្តែពួកកងទ័ពអធិគីវិហុមពតហើយនៅឆ្នាំ1972នៅពេលដែលបងសានការខ្ញុំក៏មិនបានមកចូលរួមទៀតតែទោះជាយ៉ាងណាក៏ដោយក៏កូនសប្បាយចិត្តណាស់ដែលបងៗរបស់កូនបានរៀបការអស់ហើយ
ហើយចំណែកឯស្រីនេះនឹងស៊ីណាបនោះគេក៏បានស្ម័គ្រចិត្តបម្រើជាតិដូចជាកូនចឹងដែរពុកម៉ែកូនល្អណាស់ព្រោះបានបង្កើតពួកកូនកូនមកដើម្បីឲ្យការពារជាតិមាតុភូមិរបស់យើងបារម្ភណាស់កូនអើយពុកម៉ែពេលឮសូរស្នូរតម្លាក់គ្រាប់បែកពុកនិងម៉ែណែគិតដល់កូនណាល់សេងនីស៊ីណាតមុនគេព្រោះកូនទាំង3ហ្នឹងស្ម័គ្រចូលព្រៃម៉ាគីតាមការអំពាវនាវរបស់សម្ដេចឪនៃយើងហ្នឹងអូណាកូនណេងមកហើយណាណេងណាអូអញ្ចឹងគេមកលេងនេះកូនណែនេះឆាតជំរាបសួរពូមើលអូចៃណាក់មកចៃណាចៃអញចៃណាពូពូទៅឃើញណោះពូណាអូចៃណាក់មកចៃណាក់ណាចៃណាក់ចៃណាក់បងណេងជំរាបសួរបងប៉ាជំរាបសួរសុខសប្បាយអត់បងសុខសប្បាយកូនប្រុសក្រំពន្លឺព្រះចន្ទពេញបរមីស្មោះស្ម័គ្រភក្តីបូជាដើម្បីជាតិសង្សារអឺនិយាយចឹងអូនណាំងមកតាំងពីពេលណាបាទបងគឺមកមុននេះបន្តិចហើយទើបនឹងបាយរួចក៏អង្គុយលេងជាមួយពុកម៉ែទៅអាណាមិនឃើញបងស្រីអូបងស្រីឯងគឺនៅផ្ទះអូយើងទៅពេលទៅនេះចាំទៅលេងផ្ទះបងផងបាទបងខ្ញុំខំលេងផ្ទះយូរនឹកដល់ពុកម៉ែនឹកបងបងហើយនឹកលោកតាលោកយាយនិងនឹកអ្នកចិត្តខាងយាយផងដែរបងអង្គុយលេងទៅខ្ញុំគិតថាណែចង់ពោក្មួយដើរលេងក្នុងភូមិហើយត្រៀមផ្ទះលោកតាលោកយាយផងអឺអញ្ចឹងក៏បានដែរហើយចាំពេលល្ងាចចាំទៅលេងផ្ទះបងផងបាទបងបាទអញ្ចឹងខ្ញុំពោក្មួយដើរលេងសិននេះពុកម៉ែទៅចោះកូនទៅចោះតាក់មួយតាតោះតោះគួយតោះតោះតោះមុខដូចពុកវីឯងចឹងចៅហ្នឹងគួយលេងជាមួយពុកម៉ែហ្នឹងហើយខ្ញុំពោក្មួយទៅផ្ទះតាយើងតិចសិនណាបាទមកមិនតោះគួយតោះចេះណាស់ចេះជំរាបសួរអីត្រឹមត្រូវណាចៅអញមកពុកម៉ែផ្សារនំចាកូនយកមកឲ្យសម្បើម្លេះនេះទៅសាក់ទៅឲ្យវាណែស្នាដៃកូនប្រសាយើងមិនអន់ទេណាទំនងណាសាក់ទៅតោះក្មួយតោះមិនទៅសំាយអត់ក្មួយហើយក្មួយឃ្លាននៅនេះតិចទៀតដល់ផ្ទះតាលយាយទួតយើងណែចាំពូរួយឲ្យក្មួយហូបណាណាមិញចេញតាណាអូទៅមាត់តលេបន្តិចក្មួយអើយអូទៅមាត់តលេហ៎ចាទៅចំការហ៎ចាទៅចំការអូបាទបាទណាមិញបានអញ្ជើញអូណាមិញអូក្មួយទៀតបាទខ្ញុំគឺបណ្ណាលសុខសប្បាយអត់ណាមិញសុខសប្បាយទេមកប្រហែលថ្ងៃហើយខ្ញុំបានមកលេងផ្ទះហើយណាមិញសុខទុកយ៉ាងដែរសុខសប្បាយចុះពូចេញតាណាពូនៅចំការឯណោអូទៅចំការនៅខាងនោះបានភាសាបាយនៅណាមិញភាសាហៃហើយបានហូបអីណាមិញមកហូបក្រៀមក្រោះអូហូបគឹមក្រោះនឹងឆ្ងាញ់ណាស់ហើយឥឡូវកម្រុងតាណាវិញណាមិញទៅមាត់តលីទៅមាត់តលីយ៉ាងនោះតិចកោណាមិញចាទៅមើលពុកវាបន្តិចបាទបាទណាមិញបានជើញចុះណាមិញចាតោះតោះតោះក្មួយតោះទៅផ្ទះលោកតាលាយទួតអូម៉ាយ
ធ្វើអីឯអូនសុខសប្បាយទេក្មួយបាទកូនសាទុដូចយាយសាធុសាធុអើឆ្លាតចេះណាកូនរបស់បងណេងមិញបាទអ្នកកូនឈរហ្នឹងហើយបាទហើយមកទៅអ្នកមិញចាំនេះបានផលច្រើនបានអូបានផលច្រើនណាស់ខ្ញុំមកនេះឃើញថាបងប្អូនយើងប្រមូលផលបានច្រើនភាសាបាយនៅអ្នកមិញនៅទេអូអត់តន់ទេហើយថ្មណាបានភាសាបាយនឹងប្រហែលជាម៉ោង6អីទៅបាទមិញបានអញ្ចឹងខ្ញុំជំរាបលាសិនហើយដោយសារទុកលីយាយអូចាអាយុវែងចៅបាទអ្នកមិញចេះក្មួយជំរាបលាសិនហើយចាចាបាទទៅភូមិខាងមុខទៀតចាតោះក្មួយតោះក្មួយលាសិនហើយចាក្មួយសុខសប្បាយណាដល់ហើយដល់ហើយអូមកដល់ផ្ទះតាលីយាយតានេះដល់ហើយដល់ហើយដល់ផ្ទះតាលីយាយទួតស្រាច់តោះតោះក្មួយតោះអូចេះណាក្មួយចេះណានៅណាអញ្ចេះនេះលោកតាលោកយាយអេនៅណាអញ្ចេះដូចជាមិនឃើញសោះលោកតាលោកយាយចៅមកលេងលោកតាលោកយាយប្រហែលជាមនុស្សផ្ទះទេមើលតើហើយលោកតាលោកយាយទួតប្រហែលជាមនុស្សផ្ទះទេក្មួយតោះយើងខ្លួនសាហាវចឹងទៅមិនចាញ់ទួគាត់បាននេះបងចិត្តតែបញ្ចូលខ្ញុំហើយខ្ញុំឯណាទៅសង្ហាដោយទួគាត់នោះខ្ញុំគ្រាន់តែស្លៀកពាក់ស្អាតបាតដើម្បីថតរូបតែប៉ុណ្ណឹងទេតែសង្ហាចើបងសួរមួយខ្ញុំចង់សេនឹងខ្ញុំជាកងតបមានភារកិច្ចជាប់នៅនឹងខ្លួនមានពេលឯណាទៅរកសងសានោះបងណែកុំមកសកុឆ្មាស្អាតស្អាតណាណាហើយយើងប្រាប់អមតថានៅសកុឆ្មានេះភាកច្រើនគឺមិនថតកន្លែងមកសិតតែស្អាតស្អាតមកបើថាបងឯងមិនទាន់មានចង់សេទេមិនជួយឲ្យអីមកសកុឆ្មានេះមិនស្គាល់ទេជាងតែយើងនេះអត់ទេបងអត់ទេខ្ញុំគ្រាន់តែមកថតរូបទុកជាអនុស្សាវរីយ៍ទេគឺគ្មានបំណងចង់រកសង្ស័យនោះទេឥឡូវតែងខ្លួនឲ្យនៅដូចជារីករាល់ទេបងចាំមកថតឲ្យស្អាតឲ្យបងខ្ញុំទុកចិត្តលើបងឯណាមកសកុឆ្មាតាមស្គាល់តែយើងយើងនេះងាប់បងតោះបងតោះអើយយ៉ាងក្រឡាញ់គ្នាមកព្រីរលំពីនេះតោះ
ស្អាតណាស់ស្អាតណាស់បងក៏ពីបន្តិចណាយប់ជើងជើងជុចតិចជុចតិចណាស់ណាមើលមើលចំពុកមើលចំពុកកៅនេះបាទបងអឺមុខសង្ហាទេមកមកបន្តិចសម្លឹងមកចំមុខឲ្យចំកាមេរ៉ាឲ្យចំនេះមកនេះបងណាដល់រៀងរេ1 2 3ណាបានហើយបងអីបានហើយបានហើយបានហើយយ៉ាងត្រឡាញ់គ្នាមកព្រះរលត់នេះជាមើលថែមខាងនោះតិចទៀតហ្នឹងឲ្យស្មើគ្នាអូអូមកទេប្រាយកូនមកវិញហើយអឺនៅធ្វើនឹងបន្តអូកូនសម្រេចតាម៉ែជម្រាបសួរម៉ែចាលោកដៃផ្ទៃព្រះកូនជម្រាបសួរពុកអឺលោកដៃផ្ទៃព្រះកូនជម្រាបសួរម៉ែចាលោកដៃផ្ទៃព្រះកូនលោកដៃផ្ទៃព្រះសម្រេចបានហើយអ្នកនឹងដបងសុខសប្បាយទេបានក៏សុខសប្បាយទេចុះពុកម៉ែវិញសុខសប្បាយទេអូពុកម៉ែក៏សុខសប្បាយដែរកូនអឺបានហើយចុះនាំទៅអង្គុយលេងផងមកមកមកកូនមកមកអឺបងធីគួរជួយបងប្អូននេះទៅណាអស់ហើយអូបងប្អូនយើងទៅជួយកាច់ពោតអ្នកភូមិណាចុងវាលបងសម្រេចនេះបងពុកម៉ែនិងបងប្អូនខ្ញុំឲ្យធ្វើនំជៀលជូនម៉ែវិសាអរគុណបងទាំងពីរណាដែលផ្ញើនំជៀលមកឲ្យម៉ែបាទម៉ែហើយគាត់ក៏បានផ្ដាំសួរសុខទុក្ខពុកម៉ែផងដែរអរគុណណាកូនណែពុកវាពុកម៉ែកូនសម្រាប់ណាគេផ្ញើនំជៀលមកឲ្យយើងអរគុណកូនហើយណាចាំឲ្យម៉ែឯងយកទៅផ្ញើឲ្យបងប្អូនយើងហូបខ្លះណាបាទពុកម៉ែអូនប្រត្រាំពន្លឺព្រះច័ន្ទពេញបូរមីស្មោះស្ម័គ្រភក្តីដើម្បីជាតិសង្ស្នាអូនទោះស្រាចានហើយមែនទេបងចិត្តបានត្រឡប់ទៅអង្គភាពវិញឯងបាទបងពេទ្យខ្ញុំបានទោះស្រាចានហើយពីព្រោះបានបងពេទ្យមើលថែនឹងជួយព្យាបាលខ្ញុំអាណិតណា
ដោយសារតែស្រុកទេសរបស់យើងមានសង្គ្រាមបងប្អូននៅក្មេងនៅឡើយតែត្រូវកាន់អាវុធដើម្បីតស៊ូរំដោះប្រទេសជាតិរបស់យើងបងគ្មានអីទេមានតែជូនពរបងប្អូនឲ្យឆាប់ជានិងជូនពរដល់កងទ័ពនៅសមរភូមិទទួលបានជ័យជំនះបាទអរគុណសោតាមខ្ញុំនាំពាក្យនេះទៅប្រាប់បងមេបញ្ជាការរបស់ខ្ញុំណែមិនបានចេះហៅខ្ញុំសោអញ្ចឹងអូនៅក្នុងអង្គភាពបងមេបញ្ជាការសម្រាប់អ្នកណាក៏ហៅបងមរនីថាសោដែរគឺហៅសោទុកឲ្យហើយនឹងណាចាំមិនហើយថ្ងៃនេះមករបស់ឈឺចាប់ខ្លាំងទេបាទបានធូរស្រាលជាងមុនហើយសោហើយអតីយុទ្ធជនភាកច្រើនណាសុទ្ធតែជាកូនចៅរបស់លោកមេបញ្ជាការសម្រេចហើយម្នាក់អើហើយខ្ញុំថាសាវខ្ញុំមិនដឹងថាធ្វើយ៉ាងម៉េចទីនេះវិបោឲ្យឯងពួកគេនាំគ្នាបង្អាប់ទាំងសម័យខ្លួនសងខាងមិនដែលស្បស្គាល់គ្នាផងនឹងអឺណែតិចលោគេជាគូព្រេងរបស់ឯងទៅដឹងមិនដឹងស្អីទេតែឯងនេះបាទចាប់សិនបងអូបងអូនទេបាទបងគឺថ្ងៃនេះខាងអង្គភាពបានបញ្ជូនខ្ញុំឲ្យមកសួរសុខទុក្ខបងប្អូនយុទ្ធមិត្តមកសម្រាប់ព្យាបាលជំងឺគ្រុនចាញ់នៅមន្ទីរពេទ្យស្រុកគោះឆ្មាយើងនេះហើយខ្ញុំតនេក៏មកឆ្លៀតជួបបងបន្តិចទៅហើយយ៉ាងម៉េចហើយសុខភាពបាទបងសុខភាពរបស់ខ្ញុំគឺរឹងមាំវិញហើយបងអឺបងពេទ្យខ្ញុំភ្លេចប្រាប់បងបងមេវិជាការសម្ដេចរបស់ខ្ញុំក៏បានផ្ដាំផ្ញើតាមរយៈខ្ញុំឲ្យសួរសុខទុក្ខបងផងដែរខ្ញុំឆ្ងល់ដល់ឡៃខ្ញុំនឹងមេបញ្ជាការសម្ដេចគឺមិនធ្លាប់ស្គាល់គ្នាពីមុនមកទេហេតុអីក៏ចិត្តមិត្តជាច្រើននេះដែលមកពីអង្គភាពកងទ័ពពិសេសតែងតែនាំពាក្យផ្ដាំផ្ញើមកសួរសុខទុក្ខខ្ញុំក្នុងនោះក៏មានច័ន្ទសខននិងបងសានហើយក៏មានយុទ្ធមិត្តជាច្រើនអ្នកទៀតបងពេទ្យខ្ញុំនិយាយនេះជាការពិតណាបងបងមេវិជាការសម្ដេចរបស់ខ្ញុំណាគាត់សង្ហាខ្លាំងណាស់ហើយគាត់គឺជាមេវិជាការដែលមានភាពអង់អាចក្លាហានមានការសន្តោសប្រណីជាមួយនឹងកូនចៅ
ហើយយុទ្ធមិត្តនៅក្នុងអង្គភាពរបស់យើងគឺពួកគាត់គោរពស្រឡាញ់គាត់ខ្លាំងណាស់ចំណាយឯនៅមន្ទីរពេទ្យស្រុកឧឆ្មាវិញក៏មានអ្នកគ្រូពេទ្យមារនីមានយុវជននៅក្នុងអង្គភាពទាំងអស់ក៏គោរពស្រឡាញ់ដូចគ្នាផងដែរខ្ញុំគិតថាបងមេវិជាការសម្ដេចរបស់ខ្ញុំពិតជាស័ក្តិសមជាមួយនឹងបងមារនីខ្លាំងណាស់អឺអញ្ចឹងខ្ញុំសូមហៅបងថាសាលសោហើយណាបងហើយខ្ញុំមកថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងបងអញ្ចឹងខ្ញុំទៅវិញហើយណាសាលទៅសិនហើយសាលជម្រាបលាអឺទៅហើយខលមែនទេហ៊ានហៅខ្ញុំថាសាលសោទៀតណាបងសុំជើញសុំជើញមកមែនអង្គភាពប្អូនមានជាការសម្រេចរៀបចំបានល្អណាស់ជាក់ស្ដែងកងតបគ្រប់អង្ការវិន័យទីកន្លែងមានសណ្ដាប់ធ្នាប់ល្អជាពិសេសមានអនាម័យទៀតអរគុណបងមេមជាការបាយមហូបច្រើនមុខនេះមើលទៅទំនងជាមានរបៀបថ្លៃថ្នូរមិនចាញ់ពួកមូលធននៅទីក្រុងទេសមមិត្តដេតអ្វីៗនៅទីនេះគឺយើងបង្កប្រកាន់ផលម្ចាស់ការដោយខ្លួនឯងចំពោះមន់គឺយើងចិញ្ចឹមហើយយើងដាំបន្លែរីឯត្រីនេះគឺបងប្អូនខាងរោងបាយនៅក៏ចាត់កម្លាំងតរូននៅបឹងខាងក្រោយណោហើយថ្ងៃនេះយើងបានរៀបចំមហូបយ៉ាងពិសេសសម្រាប់ទទួលកម្មាភិបាលតំបន់ប៉ុន្តែរាល់ថ្ងៃនេះគឺពួកយើងសន្សំសំចៃណាមិនមានដូចថ្ងៃនេះទេតោះសុំជើញសុំជើញអង្គការយើងតែងតែដាស់តឿនដល់បងប្អូនយើងឲ្យចងចាំមិនភ្លេចនៅស្មារតីសន្សំចៃខ្ពស់រស់បានយូរខ្ញុំសង្ឃឹមថាសមាមិត្តមានជាការសម្រេចប្រកាសជាយល់ច្បាស់ពីមាគាដ៏ភ្លឺស្វាងរបស់បាក់យើងសមាមិត្តដេតនេះគឺជាការបង្កប់បង្កើនផលដល់ខ្លួនយើងដើម្បីឧបត្ថម្ភខ្លួនឯងវាមិនមែនដូចជាការជិះជាន់កម្លាំងពលកម្មឬក៏កេងប្រវ័ញ្ចដូចជាពួកមូលធននោះទេខ្ញុំអរគុណសមាមិត្តមានជាការដែលបានរៀបចំម្ហូបសម្រាប់មិត្តយើងដ៏ច្រើនមហិមាមិនអីទេសមាមិត្តយូយូបានបងមេមជាការនិងសមាមិត្តប្រធានយុវជនរបស់មកប្រជុំនៅបញ្ជាការដ្ឋានតបពិសេសម្ដងត្រូវតែទទួលឲ្យស័ក្តិសមចឹងហើយអូខ្ញុំយល់ហើយទីនេះគឺជាបញ្ជាការដ្ឋានតបពិសេសដែលមានមេបញ្ជាការសម្រាប់ជាមេបញ្ជាការដ៏ឆ្លាតវៃមួយរូបបាទអរគុណហើយបងជួយទៅបាទបងនេះមេជាការសម្រេចបានឲ្យយុវជនធ្វើម្ហូបឆ្ងាញ់ៗណាត្រូវទៅហូបអស់
ជើញបងញឹកលុនជើញតោះសុំជើញសូមគោរពអង្គប្រជុំសូមគោរពបងមេបញ្ជាការផ្នែកនយោបាយញឹកលុនសូមគោរពប្រធានយុវជនតំបន់មេបញ្ជាការនិងយុទ្ធមិត្តទាំងអស់គ្នាជាទីគោរពថ្ងៃនេះនៅក្នុងអង្គភាពរបស់យើងមានកិត្តិយសណាស់ដោយបានមេបញ្ជាការនយោបាយប្រធានយុវជនតំបន់បានអញ្ជើញចុះមកម្ដងម្ដាលដល់យុវជនរបស់យើងយុវជនយើងត្រូវយកចិត្តទុកដាក់សិក្សារៀនសូត្របដិញ្ញាដាតាមរណសេរួមរួមជាតិកម្ពុជាតស៊ូវិយកំទេចខ្មាំងសត្រូវយកជ័យជំនះជូនជាតិមាតុភូមិយើងឲ្យបានសូមអស់យោបល់សូមអញ្ជើញប្រធានយុវជនតំបន់ដើម្បីមានមតិបិទវគ្គបំពាក់បំពន់នៅក្នុងថ្ងៃនេះថ្ងៃនេះខ្ញុំមានក្តីសប្បាយរីករាយណាស់ដែលបានមកជួបបងប្អូនទាំងអស់គ្នានៅទីនេះក្នុងនាមខ្ញុំជាប្រធានយុវជនតំបន់ខ្ញុំសូមមានមតិខ្លះខ្លះដើម្បីនិយាយទៅកាន់បងប្អូនទាំងអស់គ្នាជាការពិតណាស់យើងទាំងអស់គ្នាបានស្ម័គ្រចិត្តចូលបម្រើកងទ័ពរណសេរួមរួមជាតិកម្ពុជាដើម្បីតស៊ូវាយកំទេចខ្មាំងសត្រូវទទួលយកជ័យជំនះជូនជាតិមាតុភូមិរបស់យើងក្នុងនោះដែរខ្ញុំបានពិនិត្យឃើញថាអង្គភាពដែលដឹកនាំដោយមេបញ្ជាការសម្រេចមានការយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហាវិន័យនិងចេះណែនាំឲ្យបងប្អូនបង្កបង្កើនផលដើម្បីដោះស្រាយជីវភាពនៅក្នុងអង្គភាពទាំងមូលដូច្នេះថ្នាក់លើមានការកោតសរសើរចំពោះថ្នាក់ដឹកនាំយុវជនទាំងអស់គ្នាដែលបានរួបរួមគ្នាជាធ្លុងមួយក៏ប៉ុន្តែខ្ញុំសូមនិយាយត្រង់ខ្ញុំមកនេះគឺមិនមែនមកជប់លៀងឬក៏ផឹកស៊ីស្អីនោះទេតាមខ្ញុំពិនិត្យមើលទៅឃើញថាការរៀបចំម្ហូបអាហារដ៏សម្បូរបែបរបស់មេបញ្ជាការសម្រេចនៅថ្ងៃនេះឃើញថាគឺជាការខ្ជះខ្ជាយខ្វះខាតលក្ខណៈសន្សំសំចៃធ្ងន់ធ្ងរណាស់ដូច្នេះមេបញ្ជាការសម្រេចនេះ
ដូចជាមិនទាន់ជំរុះកំអែសក្តិភូមិពួកអនុធនដែលចូលចិត្តហូបឆ្ងាញ់ដេកស្រួលដូច្នេះសូមមេបញ្ជាការសម្រេចមេត្តាពិនិត្យនៅបញ្ហានេះឡើងវិញព្រោះយើងជាកងទ័ពគឺជាអ្នកតស៊ូរំដោះជាតិជាចុងក្រោយខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមស្ដាប់មតិខ្លះៗរបស់ខ្ញុំយើងទាំងអស់គ្នាត្រូវតែរួបរួមគ្នាដើម្បីវាយកំទេចខ្មាំងសត្រូវដើម្បីទទួលយកជ័យជំនះជូនជាតិមាតុភូមិយើងឲ្យបានជ័យយោរណសេរួបរួមជាតិកម្ពុជាជ័យយោជ័យយោជ័យយោបដាញ្ញាវាយកំទេចខ្មាំងសត្រូវដើម្បីទទួលជ័យជំនះជូនជាតិមាតុភូមិយើងឲ្យបានបដាញ្ញាបដាញ្ញាបដាញ្ញាជាចុងក្រោយខ្ញុំសូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អឈ្នះអស់មារសត្រូវសូមចប់និងរំសាយអង្គប្រជុំមិនអីទេណាប្រន្ទូកាចុះចាំខ្ញុំសម្រោះសរុបឲ្យបាទបើជាមនុស្សបែជាមិនស្គាល់គុណស្រ័យរបស់គេឯខំខ្នះខ្នែងដុតដៃដុតជើងធ្វើមហោអវិស៊ីឆ្ងាញ់ហើយនោះវាមកតែទៀនឯទៀតវាវាក្បាលឯងហើយវានឹងឯខ្នងឯទៀតពិតជាខ្លាលក្ខចកមែនយេមិនជាមិនកាត់នេះចាំមើលខ្ញុំដើរមើលនេះឃើញនេះនៅរឹងពឹងជើងនេះដល់លាស់បានអូធិលអត់បញ្ហាអូជាមកគេនេះជើងគឺអូរត់លឿនជាងមុនទៀតសខនគ្រប់លោកមេជាការសខនត្រឡប់ពីមន្ទីរពេទ្យស្រុកខ្មែរវិញហើយបានជាមែនទេណាហ្នឹង
អូលោកមេបញ្ជាការបានជីហើយឥឡូវនឹងអញ្ចឹងហើយបានបញ្ញាប់មករាយការណ៍ជូនលោកមេបញ្ជាការភ្លាមល្អហើយជាយុទ្ធជនល្អត្រូវតែគ្រប់ម្នាក់បានខ្ជាប់ខ្ជួនហើយឥឡូវមានអ្វីត្រូវរាយការណ៍ប្រាប់ខ្ញុំចាំនិយាយមកអូលោកមេបញ្ជាការបងប្អូនយើងដែលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យស្រុកគុជឆ្មាទាំងអស់ហ្នឹងគឺសុខសប្បាយទេហើយឥឡូវនោះបានធូរច្រើនគ្រាន់ហើយខ្ញុំជឿជាក់ថាប្រហែលថ្ងៃទៀតនឹងចេញពីពេទ្យជាបន្តបន្ទាប់ហើយអរគុណហើយសខនខ្ញុំនេះតែងតែប្រួយបារម្ភអំពីសុខទុក្ខបងប្អូនយើងជានិច្ចហ្នឹងហើយយើងត្រូវរួមសាមគ្គីគ្នាគៀដៃដើម្បីប្រយុទ្ធបើសិនជាគ្មានបងប្អូនយើងទាំងអស់គ្នាទេនោះខ្ញុំក៏មិនអាចយកឈ្នះតែម្នាក់ឯងបានដែរម្យ៉ាងទៀតណាលោកមេបញ្ជាការបងប្អូនយើងឆាប់ជាសះស្បើយនោះក៏ដោយសារតែបងប្អូនដែលសម្រាប់ជាបាននៅទីពេទ្យទាំងអស់ហ្នឹងគឺមានការយកចិត្តទុកដាក់ពីគ្រូពេទ្យទាំងយប់ទាំងថ្ងៃទាំងអស់ហើយជាពិសេសមានអ្នកគ្រូពេទ្យម្នាក់ស្អាតណាស់ឈ្មោះម៉ារ៉ានីអ្នកគ្រូពេទ្យម៉ារ៉ានីគឺតែងតែមកជាបាពួកខ្ញុំរហូតហើយអ្នកគ្រូពេទ្យម៉ារ៉ានីក៏ដាំតាមខ្ញុំឲ្យសួរសុខទុក្ខលោកមេវិជ្ជាការដែរយុទ្ធជននឹងគ្រូពេទ្យនោះវាប្រៀបបីដូចជាបបោមាត់ហើយនឹងថ្មិញតែតែនៅជាប់គ្នាចនិចអរគុណហើយដែលអ្នកគ្រូពេទ្យនោះដាំសួរសុខទុក្ខខ្ញុំខ្ញុំគិតថាសខនគួរតែសម្រាប់បានច្រើនអញ្ចឹងខ្ញុំទៅសម្រាប់សិនហើយគ្រប់លាលោកមេវិជ្ជាការអ្នកគ្រូពេទ្យម៉ារ៉ានីអ្នកនោះជានរណាបានជាមកប្រាប់ផ្ញើសុខទុក្ខទៅម្ដងចឹងបងស្រីប្រធានឲ្យទៅមកពីណាដែរនឹងចាទៅមកពីមន្ទីរពេទ្យអូអញ្ចឹងចាំមកផ្លែតណាមានសបុតផ្ញើមកពីសមរភូមិចាំយកមកឲ្យនេះមានយុទ្ធមិត្តម្នាក់មកពីខាងអង្គភាពតពិសេសបានផ្ញើសបុតនេះទុកឲ្យម៉ារ៉ានីចាអរគុណអញ្ចឹងខ្ញុំឡើងទៅខាងលើសិនឯណាលើមេឃីចន្ទ្រាពេញវងត្រចង់